បាទជម្រាបសួរអស់លោកស្រីហើយនិងបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាសាជាថ្មីជាមួយនឹងមេរៀនអំពីភោជនីយដ្ឋានបាទអញ្ចឹងនេះគឺជាវីដេអូទី3ហើយវីដេអូទី1ទី2ហ្នឹងក៏បានផុសចូលមកកាន់ Channel វីដេអូ Success Reviewer ហ្នឹងហើយហើយបើសិនជាបងប្អូនដែលទើបតែមកថ្មីអាចចុចជាវឬក៏យើងហៅថា Subscribe ហើយនឹងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីបាទនៅពេលដែលខាងខ្ញុំផុសទៅអូខេអញ្ចឹងថ្ងៃនេះយើងមកចំណុចទី4ពាក់ព័ន្ធទៅនឹង Personal Grooming ហើយនឹង Hygiene បានន័យថាអនាម័យហើយនឹងការរៀបចំខ្លួនសម្រាប់បុគ្គលិកនៅក្នុងភោជនីយដ្ឋាននេះគឺយើងបែងចែកជា2ផ្នែកទី1គឺគេហៅថា Front of the House បាទនេះគឺគេហៅថា Front of the Houseហើយទី2គឺយើងហៅថា back of the house អញ្ចឹង front of the house បានន័យថាអ្នកដែលនៅជួរមុខបានន័យថាអ្នកដែលជួរភ្ញៀវហើយ back of the house បានន័យថាអ្នកដែលជាជំនួយនៅពីក្រោយback of the house មានដូចជាខាងចុងភៅអ្នកខាង office អ្នកខាងអីអញ្ចឹងណាអ្នកខាងជាងខាងអីពួកគាត់ទៅបានមកជួរភ្ញៀវឯនៅក្នុង restaurant ហ្នឹងអញ្ចឹង front of the house មានដូចជាខាងយើងហៅថាខាង service ណាហ្នឹងហើយអានឹងគឺជាគេហៅថា front of the house បុគ្គលិកជួរមុខអានេះគឺខ្ញុំនិយាយក្នុងភោជនីយដ្ឋានអូខេអញ្ចឹង front of the house ហ្នឹងគឺជាអ្នកដែលសំខាន់ពុទ្ធិសាអីគាត់ជាអ្នកដែលជួបនឹងភ្ញៀវផ្ទាល់អញ្ចឹងអនាម័យផ្ទាល់ខ្លួនរបស់គាត់ហើយនឹងការរៀបចំខ្លួនរបស់គាត់ត្រូវតែមើលទៅគឺស្អាតបាទណាស្អាតបាទហើយវាត្រូវជាមួយនឹង standard របស់អង្គភាពឬក៏ភោជនីយដ្ឋាននឹងដែលគេតម្រូវឲ្យយើងរៀបចំតុបតែងខ្លួនអីចឹងទៅហើយការស្លៀកពាក់អីក៏ដូចគ្នាផងដែរហើយការរៀបចំសក់មុខមាត់អីចឹងទៅហេអានេះគឺជាការរៀបចំខ្លួនហើយនេះចឹងយើងមើលថាតើការរៀបចំខ្លួនហ្នឹងវាមានអីខ្លះចឹងវាពាក់ព័ន្ធជាមួយនឹងសក់ណាបើសិនជានិយាយអំពីខាងសក់នេះត្រូវតែស្អាតបាទបានន័យថាយើងកក់សក់ឲ្យបានស្អាតបាទខ្លីហើយកុំឲ្យមាន style អីឬក៏ពណ៌អីវាហួសហេតុពេកណាបាទហើយយើងអាចបួងឬក៏ចងអាហ្នឹងសម្រាប់បុគ្គលិកនារីគឺអាស្រ័យទៅលើstandard របស់ភោជនីយដ្ឋានដែលគេតាក់តែងមកណាដែលគេរៀបរាប់មកថាគេចង់ឲ្យបុគ្គលិកហ្នឹងរៀបចំខ្លួនយ៉ាងម៉េចអាហ្នឹងគឺយើងរៀបតាមតម្រូវការរបស់អង្គភាពហ្នឹងមួយទៀតគឺសម្រាប់បុគ្គលិកនៅខាងចក្រានខាងចុងភៅគឺសក់ហ្នឹងត្រូវតែពាក់មួកសំទោសហ្នឹងឲ្យត្រូវតែពាក់មួកបានន័យថាក្តោបសក់ណាបាទមួយទៀតគឺមុខអញ្ចឹងបុគ្គលិកប្រុសត្រូវតែclean save ហ្នឹងបានន័យថាកោពុកមាត់ពុកចង្កាឲ្យបានស្អាតបាទណាហើយមិនអនុញ្ញាតឲ្យទុកមុខទុកពុកមាត់ទេអានេះគឺខ្ញុំគ្រាន់តែជាឧទាហរណ៍សម្រាប់អង្គភាពឬក៏ភោជនីយដ្ឋានមួយចំនួនដែលគាត់មានស្តង់ដាអញ្ចឹងតែអាស្រ័យទៅលើ style របស់ភោជនីយដ្ឋាននេះបើសិនជាភោជនីយដ្ឋានខ្លះគេថាអត់អីទេអាហ្នឹងគឺអាស្រ័យទៅលើហ្នឹងណាគេបន្ទាប់មកទៀតគឺសម្រាប់បុគ្គលិកនារីអាចថា make up តិចតួចណាយើងផាត់ក្រែមម្សៅអីតិចតួចកុំឲ្យវាលើសលប់អញ្ចឹងណាបាទហ្នឹងហើយសម័យមុនគេថាពេលកំឲ្យច្រឡំកំឲ្យច្រឡំថាអូសំទោសបើសិនយើង make up អីខ្លាំងពេកខ្លាចគេច្រឡំថាទៅលេងល្ខោនណាឥឡូវបើយើងសម័យឥឡូវបើយើង make up ខ្លាំងពេកគេថាទៅញ៉ាំការនៅណាណាបាទអញ្ចឹងគឺយើង make up ល្មមល្មមមួយទៀតគឺ
Foot wear ហ្នឹង បាន ថា ស្បែក ជើង គឺ ពាក់ ស្បែក ជើង កុំ ឲ្យ ចេញ បរាម កុំ ឲ្យ ពាក់ បើ ជើង ផ្ទាត់ អីចឹង ណា ប៉ុន្តែ បើសិន ជា restaurant ហ្នឹង គេ តម្រូវ ឲ្យ ពាក់ បើ ជើង ផ្ទាត់ អា ហ្នឹង គឺ ឬ ក៏ ចេញ បរាម ជើង អា ហ្នឹង វា អាស្រ័យ ទៅ លើ standard របស់ ភោជនីយដ្ឋាន ដែរ ហើយ តែ នេះ ជា ពិសេស គឺ ខាង ចុង ភៅ នេះ គឺ ពាក់ បើ ជើង សុវត្ថិភាព បើ ជើង មិន រអិល បើ ជើង ក្រាស់ អីចឹង ណា ភាសា សាមញ្ញ យើង ហៅ ថា បើ ជើង ក្បាល ដែក uniform ណា uniform នេះ គឺ ត្រូវ បោក ឲ្យ បាន ស្អាត បាទ ហើយ អ៊ុត វា ឲ្យ បាន ស្អាត ណា ហើយ កុំ ឲ្យ មាន បាត់ លេវ បាត់ អី ឬ ក៏ យើង ប្រើ មជុល ប្រើ មជុល ខ្ទាស់ អី មក ជំនួស លេវ ណា ហើយ បើ លេវ ដាក់ បើសិន ជា វា ដាច់ ហើយ យើង ដាក់ ថ្មី គឺ ឲ្យ វា ដូច គ្នា ទាំង អបោះ ទាំង លេវ អញ្ចឹង ជៀស វាង ឆ្លាស់ ពណ៌ អញ្ចឹង ទៅ ឲ្យ វា មិន សូវ ជា ស្អាត ទេ អញ្ចឹង ណា ហើយ ជា ទូទៅ បុគ្គលិក គឺ គេ តម្រូវ ឲ្យ ស្លៀក ខោ ខ្មៅ ហើយ កុំ ឲ្យ មាន ប្រេះ ធ្នេ កុំ ឲ្យ មាន លហែក កុំ ឲ្យ មាន ឆ្លក អញ្ចឹង ទៅ ភាគ ច្រើន គឺ បុគ្គលិក ភាគ ច្រើន គឺ គេ មិន អនុញ្ញាត ឲ្យ ស្លៀក ខោ កប៊យ ទេ ណា ប៉ុន្តែ វា អាស្រ័យ ទេ បើ សិន ហាង កាហ្វេ ខ្លះ គេ មិន តម្រូវ អា ហ្នឹង យើង ឲ្យ ស្លៀក បាន អា ហ្នឹង អត់ ជា បញ្ហា ទេ អា នេះ គឺ ខ្ញុំ និយាយ ជា លក្ខណៈ ទូទៅ ណា ហេ បន្តមក ទៀត សម្រាប់ បុគ្គលិក ខាង ចក្រាន នោះ គឺ យើង អាច ថា ខោ ក្រាស់ អី បាន អញ្ចឹង ណា ឬ ខោ កប៊យ ទេ ពណ៌ រៀង កម៉ៅ ពណ៌ ខ្មៅ អញ្ចឹង ទៅ ណា ខាង ប្រុស ខាង ចក្រាន ដូច ជា មិន អី ទេ ព្រោះ ដើម្បី ការពារ សុវត្ថិភាព ក្តៅ អញ្ចឹង ណា ហើយ នេះ ផ្លាក ឈ្មោះ ផ្លាក អី ហ្នឹង ត្រូវ តែ ពាក់ ឲ្យ បាន គ្រប់ ពេល វេលា ផង ដែរ ឃេ មួយ ទៀត នេះ ចូល ហើយ គឺ personal hygiene អញ្ចឹង យើង និយាយ មិញ ហ្នឹង គឺ ពាក់ ព័ន្ធ ទៅ នឹង ការ រៀប ចំ ខ្លួន អា នេះ គឺ និយាយ អំពី អនាម័យ ផ្ទាល់ ខ្លួន ម្ដង ឃេ អនាម័យ ផ្ទាល់ ខ្លួន personal hygiene វា មាន ទាំង ការ ងូត ទឹក ជា ប្រចាំ ថ្ងៃ ការ ដោះ ធ្មេញ ដោះ អី នឹង ឯង ណា និយាយ ទៅ ការ ងូត ទឹក នេះ គឺ ជា ពិសេស គឺ មុន នឹង ចូល ធ្វើ ការ ហើយ នឹង ចេញ ពី ធ្វើ ការ វិញ ណា អា ហ្នឹង គឺ ពាក់ ព័ន្ធ ទៅ នឹង ការ ងូត ទឹក ណា ហើយ យើង កុំ ឲ្យ យើង លេង ទូរស័ព្ទ លេង អី នៅ ក្នុង ពេល ដែល យើង ធ្វើ ការ ងារ ពួក អី វា ប៉ះ ពាល់ ណា ប៉ុន្តែ ដូច ជា តំណែង គេ ធំៗ អា ហ្នឹង យើង អាច អនុញ្ញាត ដោយ សារ ប្រហែល ជា មាន ការ ទំនាក់ ទំនង អី ចឹង ណា ជាមួយ អ្នក ខាង ក្រៅ ឬ ក៏ ខាង ក្នុង អី ដែរ ហើយ ដៃ របស់ យើង និយាយ ទៅ កញ្ចក់ ដៃ កញ្ចក់ អី ហ្នឹង ត្រូវ តែ កាត់ តម្រឹម ឲ្យ បាន ស្អាត បាត ឲ្យ បាន ក្លី ណា ហើយ ដូច ជា ពណ៌ ឬ ក៏ លាប ឆ្នាំ កញ្ចក់ អី ហ្នឹង ភាគ ច្រើន គឺ គេ មិន អនុញ្ញាត ទេ ណា ផ្នែក ខាង សេវីស ពួក អី បាន មិន ឲ្យ ពួក ចង្កល វា ពាក់ ព័ន្ធ ទៅ នឹង សុវត្ថិភាព ម្ហូប អាហារ បើ សិន ជា យើង លាប ឆ្នាំ កញ្ចក់ ទៅ បើ វា លបក អី ទៅ វា ចូល ទៅ ក្នុង ម្ហូប ចូល ទៅ ក្នុង អី ហ្នឹង គឺ វា អាច នឹង បណ្ដាល ឲ្យ មាន បញ្ហា សុខភាព ភ្ញៀវ ហើយ សម្រាប់ ការ ប្រើ ចាប់ ប៉ះ កាន់ ម្ហូប អាហារ អី ហ្នឹង គឺ យើង ត្រូវ តែ ពាក់ ស្រោម ដៃ ជានិច្ច ណា ហើយ ចំពោះ គ្រឿង អលង្ការ ត្រូវ តែ មាន កម្រិត ណា អាស្រ័យ ទៅ លើ ម្ចាស់ ហាង ឬ ក៏ manager ឬ ក៏ ក្រុម ហ៊ុន នឹង គេ ចាត់ ចែង ណា ប៉ុន្តែ ជា ទូទៅ គឺ គេ ឲ្យ ពាក់ តែ កវិល កັບ អី មកគ្រាប់ មកគ្រាប់ ប៉ុន្តែ ពាក់ សង ខាង ទេ មិន ពាក់ មក ចំហៀង ទេ ណា ហ្នឹងហើយ ពាក់ ប៉ុន្តែ ក៏ ថា មិន កុំ ឲ្យ មាន តេន តាយ ណា កុំ ឲ្យ មាន ពណ៌ ឆើត ឆាយ អញ្ចឹង ទៅ ឃេ អា ហ្នឹង គឺ ពាក់ ព័ន្ធ ទៅ នឹង បុគ្គលិក នារី ហើយ នឹង គ្រឿង អលង្ការ ការ រៀប ចំ ខ្លួន ឃេ អា នេះ គឺ យើង ប៉ុណ្ណឹង ទេ ពាក់ ព័ន្ធ ទៅ នឹង ការ រៀប ចំ ខ្លួន ហើយ នឹង អនាម័យ ផ្ទាល់ ខ្លួន អញ្ចឹង បន្ទាប់ ទៅ នេះ គឺ យើង និយាយ អំពី កាយវិការ នៅ ក្នុង កន្លែង ការ ងារ ឬ ក៏ នៅ កន្លែង ការ ងារ អញ្ចឹង ណា របៀបដេកដើរឈរអង្គុយណានិយាយឲ្យខ្លីគឺរបៀបដេកដើរឈរអង្គុយ
បើអត់មានដេកទេណាអធិស្ស្រ័យគាត់ថាយើងនិយាយទៅអាពាក្យគេហៅថាពាក្យពាក្យស្លោកហ្នឹងណាពាក្យជូនអញ្ចឹងទៅណារបៀបដេកដើរចូលអង្គុយអឺ standby បានន័យថាយើងនៅរងចាំនៅកន្លែងធ្វើការងារឬក៏ standby ដើម្បីរងចាំទទួលបម្រើសេវាកម្មទៅជូនភ្ញៀវណាអញ្ចឹងយើងហៅថា standby ប្រចាំការនិយាយខ្លីទៅគឺអ្នកខ្លះគេហៅថាប្រចាំការអញ្ចឹងណាអឺត្រូវឈរឲ្យត្រង់ហើយមានការយកចិត្តទុកដាក់ហើយនឹងមានលក្ខណៈសម្បត្តិរួសរាយរាក់ទាក់ណាហើយនឹងយើងផ្ដោតការចាប់អារម្មណ៍ទៅលើអតិថិជនហើយដើរដូចគ្នាដែរយើងអាចដើរលឿនបានក៏ប៉ុន្តែហាមរត់ណាហើយយើងដើរឲ្យលឿនប៉ុន្តែមានលក្ខណៈថាសមរម្យមើងម៉ាត់ណាមានលំនឹងបាទហើយពេលយើងដើរសំដៅទៅភ្ញៀវឲ្យមានលក្ខណៈរួសរាយរាក់ទាក់ friendly ណា sitting និយាយទៅចំពោះការដែលអង្គុយក៏ដូចគ្នាដែរឲ្យយើងអង្គុយឲ្យបានត្រឹមត្រូវជាមួយនឹងមើលទៅឲ្យវាស្អាតបាតអញ្ចឹងណាអង្គុយកុំឲ្យចងេងចងាងនិយាយឲ្យខ្លីពួកយើងជាបុគ្គលិកក្រុមហ៊ុនយើងជាបុគ្គលិកខាងរេស្តូរ៉ង់ខាងអីគឺយើងអត់មានទៅអង្គុយចងេងចងាងបានទេតែអង្គុយបានសមរម្យបើសិនជាត្រូវការអង្គុយចង់និយាយអញ្ចឹងណាអូខេអានេះគឺកុំណាដុនមកថាកុំធ្វើអីខ្លះdo not say no ឬក៏ I don't have ឬក៏ I don't know ឬក៏ not my job ឬក៏ not my personal responsibility what do you want អញ្ចឹងណាបានតែពាក្យអត់គួសមកុំនិយាយថា no កុំនិយាយថាអត់មានកុំនិយាយថាអត់ដឹងកុំនិយាយថាមិនមែនការងារខ្ញុំទេមិនមែនអត់ដឹងទេខ្ញុំមិនមែនទូខុសត្រូវខាងហ្នឹងទេហ៎គេអត់និយាយចឹងទេឬក៏សួរថាមានការអីនេះគឺត្រូវការអីណាពាក្យអង់គ្លេសនេះគឺគេអត់ឲ្យនិយាយទេចុះបើអត់ឲ្យនិយាយថាម៉េចហ៎គេថាបើសិនជាយើងអត់មានអញ្ចឹងយើងត្រូវតែជូនដំណឹងទៅគាត់នៅរបស់អីផ្សេងដែលយើងអាចជំនួសបានណាយើងដល់យើងនិយាយថានេះ I'm sorry sir ឬក៏ I'm sorry ma'am ហើយបន្តមកទៀតយើងឲ្យជំរឿអីឬក៏ស្អីផ្សេងទៅគាត់អញ្ចឹងណាហ្នឹងឧទាហរណ៍ថាភ្ញៀវគាត់មកគាត់សុំទឹកសណ្តែកដើម្បីដាក់ជាមួយកាហ្វេរបស់គាត់ណាធម្មតាកាហ្វេទឹកដោះគោតែគាត់ចង់បានដោះគោឯងគាត់ចង់បានទឹកសណ្តែកប៉ុន្តែបើយើងមានជារបស់អីផ្សេងដើម្បីជំនួសឧទាហរណ៍ថាទឹកដោះគោដែរប៉ុន្តែអាគេហៅថា low fat meal ណាទឹកដោះគោអត់មានជាតិខ្លាញ់នោះអាហ្នឹងគាត់ឲ្យយើងឲ្យជាជំរើសគាត់អញ្ចឹងណាហេអានេះមួយទៀតគឺហាមលុកបានហាមច្រែងកប៉ៅនេះណាបាទហាមលុកកប៉ៅហាមច្រែងកប៉ៅឈរលុកកប៉ៅអញ្ចឹងណាហើយបើលុកយករបស់អត់អីទេព្រោះលុករយៈពេលខ្លីច្រែងហ្នឹងបានថាយើងឈរច្រែងកប៉ៅរយៈពេលយូរជាងឯងចងាងអញ្ចឹងណាហាមឆ្កឹះច្រមុះអញ្ចឹងទៅណាហាមកេះនេះកេះនោះហាមស្បូតសក់លេងសក់ឬក៏ផ្នែកណាមួយនៃរាងកាយណាអេះនេះអេះនោះអញ្ចឹងទៅណានៅកន្លែងការងារហ្នឹងគឺវាមិនសមរម្យទេអញ្ចឹងយើងកុំធ្វើហាមផ្អែកទៅលើអញ្ចឹងឬក៏ទ្រូបមកលើ counter ឬក៏តុកឬក៏កៅអីអញ្ចឹងណាបាទច្រត់អីចឹងទៅអាហ្នឹងគឺអត់ឲ្យទេព្រោះវាកាយវិការដែរមិនសមរម្យបើយើងបានគុំសើចលឺណាគុំសើចលឺហើយគុំស្រែកឬក៏គុំជំទាលណាគុំជំទាលនៅកន្លែងធ្វើការហើយហាមរត់ហាមរត់ពួកហេតុអីបានជាហាមរត់ពួកកណាបើសិនជាយើងរត់ទៅជួនកាលទៅភ្ញៀវគាត់ឃើញអញ្ចឹងទៅគាត់ថាមានរឿងអីជ្រួចច្បល់ណាទី1ទី2ជួនកាលយើងវាក់អើជាមួយនឹងភ្ញៀវឬក៏វាក់អើជាមួយគ្នាយើង
អញ្ចឹងវាធ្វើឲ្យប៉ះពាល់ណាបុកគ្នាផាំងអីទៅខ្ចាយមហូបខ្ចាយភេសជ្ជៈឬក៏បុកភ្ញៀវបុកអីអញ្ចឹងទៅមួយវិញទៀតយើងរត់ទៅជាងកែវាអាចដួលវាអាចល្អើវាអាចកលាច់អីដួលអញ្ចឹងទៅណាវាមិនដាល់ឲ្យមានគ្រោះថ្នាក់អានេះគឺជាមូលហេតុដែលយើងថាកុំរត់ហ្នឹងណាបាទហាមឬក៏កុំសម្លឹងកុំសម្លឹងភ្ញៀវណាបាទកុំសម្លឹងកុំមើលលើមើលក្រោមណាហើយប៉ុន្តែយើងមើលតែគាត់ដែរនិយាយអញ្ចឹងតិចតែមើលនិយាយជាមួយភ្ញៀវអត់មើលមុខភ្ញៀវមែនទេគឺចង់និយាយថាយើងនិយាយឲ្យមើលទៅភ្នែកគាត់ក្នុងលក្ខណៈភាពបច្ចុប្បន្នភាពរស់រាយរាក់ទាក់ណាមិនមែនក្នុងន័យផ្សេងអញ្ចឹងទៅណាមិនមែនក្នុងន័យស្នេហាទេហាមសរសេរសំទោសហាមនិយាយថា hello ទៅភ្ញៀវដែរណាចុះgreeting គេធ្វើម៉េចការស្វាគមន៍អញ្ចឹងការស្វាគមន៍ដែលយើងបានដូចជាជួបគ្នានៅមេរៀនទី1ហើយយើងបាននិយាយហើយគឺយើងនិយាយពាក្យអីចំនួនទៅដូចជា good morning good afternoon អីចឹងទៅ good evening បាទស្រែកទៅតាមពេលវេលា hello hi ហ្នឹងគឺអត់ទេណាមួយទៀតពាក្យ okay ពាក្យអីហ្នឹងក៏គេអាចនិយាយដែរ what you want ណា what you need ណាអាហ្នឹងក៏គេអាចនិយាយដែរប្រសិនតែពាក្យអត់គួរសមអញ្ចឹងយើងមានពាក្យចំនួនផ្សេងផ្សេងច្រើនអញ្ចឹងសង្ឃឹមថាយើងនឹងបានជជែកគ្នាឬក៏បានចែករំលែកនឹងមេរៀននឹងទាំងអស់នៅតាមវគ្គក្រោយទៀតណាដូចថាយើងច្រើនមានការងារមានមេរៀនជាច្រើនដែលយើងនឹងចែករំលែកណាប៉ុន្តែឥឡូវយើងទៅបងមិនទិញដងទិញដងសិនហើយបើសិនជាបងប្អូនឬក៏អស់លោកស្រីដែលទើបតែមកថ្មីទេកុំភ្លេចជួយចុច Subscribe ផងជាវណាខ្មែរបើសិនជាទទួលសាប់បងប្អូនស្រីសិតខ្មែរអាហ្នឹងគេដាក់ថាជាវហើយចុចសញ្ញាកណ្ដឹងទៅដើម្បីពេលដែលខាងខ្ញុំផុសវីដេអូទៅគឺទទួលបានមុនគេ Do not play around or chit chat ណាគឺយើងហាមលេងសើចហាមជជែកគ្នាលេងស្អីស្អីហ្នឹងនៅក្នុងកំឡុងពេលធ្វើការងារណាពួកយើងត្រូវចំណាយពេលវេលាហ្នឹងគឺដើម្បីយកចិត្តទុកដាក់ជាមួយនឹងភ្ញៀវពួកកណាបើយើងមកឡាយទៅជែកលេងឡាយទៅលេងសើចវាធ្វើឲ្យមានរូបភាពមួយមិនល្អបើន័យថាយើងអត់ខ្វល់ខ្វាយនឹងភ្ញៀវទេគិតតែលេងសើចគិតតែនិយាយគ្នាលេងស្អីស្អីហ្នឹងទៅហើយណាមួយបើស្អីយើងនិយាយលេងវាធ្វើឲ្យការយកចិត្តទុកដាក់របស់យើងជាមួយនឹងការងារក៏វាថយចុះដែរអញ្ចឹងគឺយើងហាមអត់ឲ្យធ្វើចឹងទេមួយទៀតគឺការដែលយើងបង្ហាញទិសដៅទៅភ្ញៀវគឺយើងគួរតែកុំចង្អុលមរាមណាគឺយើងប្រើវិធីមួយគឺយើងលាយដៃដើម្បីបង្ហាញទិសដៅទៅភ្ញៀវហាមទំពាស្ករកស៊ូឬក៏ញ៉ាំស្អីស្អីដែរនៅពីមុខភ្ញៀវណាក្នុងកំឡុងពេលដែរយើងផ្ដល់សេវាកម្មទៅជូនភ្ញៀវហាមនិយាយឮខ្លាំងៗជាមួយនឹងភ្ញៀវណាគឺយើងនិយាយឲ្យសំឡេងសំល្មមដែលអាចស្ដាប់បានហើយនឹងឲ្យភ្ញៀវគាត់ទទួលយកបានដែរអញ្ចឹងគេអញ្ចឹងខ្ញុំគិតថាសម្រាប់វីដេអូនេះគឺខ្ញុំ slash ទៅត្រឹមនេះសិនហើយយើងចាំជួបគ្នាទៀតពោលបើសិនជាបន្តវាអាចវែងអញ្ចឹងណាព្រោះមួយចំណុចមួយចំណុចនេះប្រហែលជាវែងអញ្ចឹងយើងចប់ហើយមិញយើងចូលទី6យើងប៉ុន្តែយើងចាំជួបគ្នានៅវីដេអូក្រោយទៀតណាហេអញ្ចឹងអរគុណច្រើនដល់អស់លោកស្រីហើយនិងបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាតាមដានវីដេអូមេរៀនអំពីភោជនីយដ្ឋាននេះហើយសង្ឃឹមថាអស់លោកស្រីសុខសប្បាយហើយនឹងជួបគ្នាពេលក្រោយទៀតបាទ